បាទញ៉ាំសូមអញ្ញាតបាទមកកាយរូបជាទួបាទដល់អតិជនរបស់បៃរ៉េសាំបៃរបស់គ្នាបាទបងបាទបាទសូមធ្វើជាឃ្លីបវីដេអូខ្លីបន្តិចបាទបងបាទហាងតេតតងជាមួយនឹងឡានបាទដែលកំពុងតែទម្លាក់ពីទូថ្មីថ្មីក្រោយក្រោយបាទអត់តនេះចាំឯឡានហ្នឹងបាទតេតតងជាមួយនឹងទឹកឆ្នាំនៅសំណុំសេនមជ្ឈុំណាបាទអានេះប្រភេទតូយតាកាមរីហាយប្រីដបាទឆ្នាំ 07 មជ្ឈុំណាបាទ4 full ពេញបបហ្មងបែឡានកលីទៀតណាបងប្អូនបាទពណ៌សណាបាទបើមិនថ្មីគឺមិនយកលុយឯឡានទេអាចនិយាយបានថាពុកម៉ែបងប្អូនបើសិនជាអត់ទាស់ទេបាទបើចាំពោលលាលៀងក៏បានដែរឡានឯងតម្លាក់ពីទូមកយកប្រើបានតើបាទមើលតែប្រព័ន្ធភ្លើងតិចតួចទេព្រោះសារឡានប្រភេទឡានបន្តិចហើយប្រេងអញ្ចឹងទុកចោលវាលូនឆែកពីទូចទេអញ្ចឹងយកមកមើលស្រេបឆែកអាចយកទៅប្រើបានឡានឯងណាបាទលៀងតិចតិចទៅបាទ អូនបងហាយតើតើជាមួយនឹងខាងក្នុងលោកម៉ាស៊ីនជើងក្រោមអីបាទតើតើជាមួយនឹងក្នុងក្រៅមកជុំឲ្យបងប្អូនមើលណាបាទនេះកលីបាទកលីចំលោកម៉ាស៊ីនជើងក្រោមសឹងតែញាក់សាច់ហើយបាទញាក់សាច់ហើយពូកស្បែកសំណុំស៊ីនតលហើយចាំមកខ្លែបអត់ផងបងប្អូនបាទមិនយកបាញ់ហើយបងប្អូនពូកម៉ែប្អូនថាស្អាតអត់ទេបាទឡានអត់ទាន់ធ្វើរៀបចំទេណាតម្លាក់មកឡានប្រភេទឡានកំម៉ង់ឡានកក់កំម៉ង់បាទឡានដេញថ្លៃអញ្ចឹងមកស្អាតហើយឡានទី
ានផ្សេងអត់ទេណាបាទតើថ្មីវាថ្មីហីហើយឡានកំពុងតែឆាំងបងប្អូនឡាននេះបាទដោយបងប្អូនបញ្ជាក់យកមកប្រើគឺជិះបានតែម្ដងណាបាទពូកអីនេះបើតាពូកលាងម៉ាស៊ីនហើយប្រើចុះបាទអេមបាទស្បែកសំណុំសិនបាទបើចាំបង្ហាក៏បានដែរតែគាត់ថាយើងយកមកបង្ហាតិចតួទៀតបន្ថែមទៀតទៅណាបាទតាប់ឡូនៅសំណុំសិនទាំងអស់នេះណាបងប្អូនបាទអូឆ្ងាញ់ហ្នឹងឡាននេះបាទយកទៅប្រើពួកម៉ែបងមកមុនបានមុនបាទដឹងតែប្រើដឹងតែពេញចិត្តបាទពេញសាច់ហ្នឹងឡាននេះដាក់តែកំរាលជើងថ្មីមកបានណាបាទស្បែកនៅសំណុំទាំងអស់បាទចង់ដឹងវិទ្យាល័យបាទអាចតាក់តងមកបានណាបាទinbox តមកម៉ែបងបាទឬមួយក៏អាចតាក់តងមកលេខទូរស័ព្ទបីខ្សែខាងលើហ្នឹងមកបាទចង់ដឹងព័ត៌មានអីម៉ែបងបាទតម្លៃឡានបាទក៏ដូចជាការបងរំលោះបាទអាចសួរសួរបានណាបាទអានេះសពណ៌សខាងក្នុងលឿងស៊ីនណាបាទស្បែកមើលតែស្បែកទៀតដឹងម៉ែបងបាទស្បែកក្នុងលឿងឯប្រផេះខុសខុសគ្នាណាបាទអត់មានអីត្រូវទាស់ទេបាទសបកកង់អីក៏អាចនៅប្រើបានដែរណាបាទសបកកង់អីចានសនំស៊ីនទាំងអស់ហើយបាទហើយអធិស្ឋានហ្នឹងបើសិនជា live ទៅអត់ច្បាស់បងប្អូនបាទព្រោះស្អាយយើងបាទនៅជាប់ផ្លូវអញ្ចឹងខ្លាចមានបញ្ហាប៉ះមួយប៉ះពីរតិចតួចណាបាទអានេះដបោលបើបាទដបោលឯងបើបាទអេមណែលេងតែទឹកទៅបងប្អូនអើយប្រើទៅណាបាទនេះប្រភេទពូស្បែកចេះប្រេះតិចតួចទេតែគាត់ថាយើងប្រហែលតិចតួចមកប៉ណ្ណឹងបានហើយបាទលេងតែទឹកមកបានហើយជាមួយលោកសិនបងប្អូនបាទហាយលោកសិនឲ្យបងប្អូនមើលតិចនេះអលអីក៏មានដែរខាងមុខក៏មែនបងបាទប្រូ010អីក៏មានដែរក្នុងសុកត្រូវការអីអាចមកមើលមកបាទអេមែនមែនឡាយសេតែពេលមកឃើញឡានឡានបាញ់អស់លេងអត់ទេណាមែនបងបាទថ្មីស្អាតប្រាប់ថ្មីស្អាតបាទណាលោកសិនខ្ចៅខ្ចងឯងញាក់ជួយយ៉ាបលបងបាទពួកមែនបងមកឆ្លាតតែទាស់តឡៃឯងបាទរឿងឡានមកឲ្យទាស់ហ្មងឡាននេះបាទហើយបើថាមកអត់តបើចាំប៉ូលីទឹកឆ្នាំបើចាំធ្វើបាទយកទៅប្រើហ្មងបាទអានេះបើសិនជាអតិជនគាត់ឆ្លាញ់យើងឡានអត់ចង់ធ្វើអញ្ចឹងណាតែបើថាធ្វើឲ្យគាត់ធ្វើទៅវាយប៉ូលីស្អាតផែនហ្នឹងទៅបាទអត់មានទោះហើយឡាននេះបាទថ្មីចៅខោបោមិនអេបាទអូខេបាទអរគុណច្រើនម៉ៃបងបាទរៀបចំហើយបាទប៉ូលីហើយអូននឹងថត live ធ្វើជាវីដេអូបាទបន្ថែមទៀតជូនម៉ែបងណាបាទឥឡូវគាត់ខ្លីៗត្រួសត្រាសិនទេអូខេហេងៗអ្នកគ្នាម៉ែបង